បុរាណភាគច្រើននៅភ្នំពេញគឺជាអាគារបុរាណដែលមានស្ថាបនាបែបអាណានិគមប៉ុន្តែមានខ្លះទោះបីជាតវ៉ាន់សាងសង់កាលពីសម័យអាណានិគមដែរវាប្លែកវាខុសគេដោយស្ថានីយ៍រថភ្លើងបាទខ្ញុំកំពុងនៅក្រោយស្ថានីយ៍រថភ្លើងស្ថានីយ៍នេះត្រូវបានសាងសង់ឆ្នាំ1932ដោយស្ថាបនិករ Desbois Jean ហើយកាលពីមុនមានខ្សែរថភ្លើងតែមួយគត់ទៅដល់ប្រទេសថៃឡង់ ចម្ងាយ346គីឡូម៉ែត្រហើយតាំងពីដើមទសវត្សរ៍ឆ្នាំ1960មានមួយទៀតដែលទៅក្រុងកំពង់សោមមានចម្ងាយ200គីឡូម៉ែត្រជាងហើយខ្ញុំបានជួបលោកខុនវណ្ណៈដែលមានអនុស្សាវរីយ៍ច្រើនអំពីស្ថានីយ៍រថភ្លើងនេះអំពីរថភ្លើងតែម្ដងកាលពីកុមារភាព កាលពេលខ្ញុំនៅពីទូចខ្ញុំចាំដូចជាអាយុប្រហែលជា13ឆ្នាំពេលហ្នឹងរថភ្លើងអត់សូវមកដល់ទេអត់សូវធ្វើដំណើរមកដល់ភ្នំពេញទេយូរយូរបានមកដល់ម្ដងហើយចឹងទៅម្ដាយចុងរបស់ខ្ញុំពេលដែលដឹងដំណឹងថាមានរថភ្លើងមកដល់ឬក៏អ្នកទីក្រុងពេលដែលដឹងថាមានរថភ្លើងមកដល់គេនាំគ្នាមករ៉ារទេះភ្លើងស្ថានីយ៍រថភ្លើងរបស់យើងហ្នឹងដើម្បីទិញរបស់របរទិញអីវ៉ាន់ដូចជាទិញអង្ករទិញបន្លែទិញសាច់ដើម្បីយកទៅប្រើប្រាស់នៅផ្ទះឬក៏លក់បន្តហើយខ្ញុំហើយពេលហ្នឹងខ្ញុំចាំថាម្ដាយចឹងខ្ញុំគាត់ដាស់ខ្ញុំឲ្យងើបឡើងព្រោះពេលហ្នឹងយប់ជ្រៅហើយម៉ោង12យប់ហើយចឹងខ្ញុំត្រូវងើបឡើងជិះម៉ូតូជាមួយគាត់មករ៉ាតេះភ្លើងយើងហ្នឹងដើម្បីទិញអីវ៉ាន់ហើយខ្ញុំចាំច្បាស់ថានៅមុខរ៉ាតេះភ្លើងហ្នឹងផ្លូវយើងឥឡូវហ្នឹងប៉ុន្តែពេលដែលរ៉ាតេះភ្លើងមកដល់គឺដូចជាផ្សារមួយផ្សារពេលយប់ល្ងិតឈឹងមានតែជាគៀងប្រេងកាតដុតហើយខ្ញុំត្រូវដើរទៅតាមម៉ាក់ខ្ញុំហ្នឹងដើម្បីទិញបន្លែទិញផ្លែឈើដើម្បីលក់ខាងមុខផ្លូវដែលយើងឃើញមានផ្លូវជិះកាត់រាល់ថ្ងៃហ្នឹងពេលរថភ្លើងមកដល់ហ្នឹងវាទៅជាដូចជាផ្សារមួយអញ្ចឹងមានគេលក់អីពេញហ្នឹងឡើងជុំវិញហ្នឹងមានអីវ៉ាន់ដែលគេយករថភ្លើងដឹកមកហ្នឹងគេយកមកដាក់នៅខាងមុខហ្នឹងហើយប្រជាជនយើងអ្នករស់នៅទីក្រុងយើងហ្នឹងក៏នាំគ្នាមកទិញខ្ញុំចាំថាមានធ្លាប់ទិញពេលហ្នឹងយប់ជ្រៅមើលអត់ដឹងថាព្រីងទេតើតាដោយសារអត់មានភ្លើងទេជំនាន់ហ្នឹងមានតែដុតជាគៀងប្រេងកាតអញ្ចឹងទៅខ្ញុំឃើញព្រីងខ្ញុំក៏លូកដៃទៅយកមកញ៉ាំ ហើយយកមកញ៉ាំអ្នកលក់គេថាយពេលហ្នឹងភ័យទៀតខ្លាចគេស្ដីឲ្យប៉ុន្តែគាត់អត់ថាអីព្រោះឃើញដូចនៅទូចពេកអញ្ចឹងក៏បានញ៉ាំព្រីងមានអារម្មណ៍ថាផ្អែមឆ្ងាញ់តែទន្ទឹមគ្នាអារម្មណ៍មួយគឺថាល្ងិតខ្លាំងណាមើលអីអត់ឃើញទេព្រោះអ្នកលក់ច្រើនពេកហើយនៅទូចចុះវិទ្យាល័យមិត្តភ័ក្ដិខ្ញុំក៏បបួលគ្នាថាជិះរថភ្លើងព្រោះអត់ដែលជិះរថភ្លើងអត់ដែលស្គាល់ថាជិះរថភ្លើងហ្នឹងវាយ៉ាងម៉េចហើយក៏សម្រេចចិត្តថាជិះរថភ្លើងទៅពោធិ៍សាត់ហើយពេលហ្នឹងចំណាយពេលរយៈពេលមួយថ្ងៃដោយសារគេចេញពេលល្ងាចហើយគេត្រូវឈប់នៅកន្លែងផ្សេងផ្សេងប៉ុន្តែអាពេលកំឡុងធ្វើដំណើរយើងពួកខ្ញុំអីខ្ញុំអីខ្ញុំចាំថាឃើញទេសភាពវាលស្រែដែលនៅតាមភូមិផ្លូវអាទិភ្លើងជិះកាត់ហ្នឹងស្អាតណាស់ហើយក៏មានឧបសគ្គដែរព្រោះយើងធ្វើដំណើរនៅពេលយប់ហើយមេឃភ្លៀងខ្លាំងអីខ្លាំងហើយអាទិភ្លើងពីពេលហ្នឹងអត់ទាន់ល្អអត់ទាន់ទំនើបដូចឥឡូវទេអញ្ចឹងវាជាអាទិភ្លើងចាស់ដែលនៅសល់ពីមុនសម័យប៉ុលពតមកជំនាន់ប្រាំងមកហ្នឹងកាលពីមុនជួសជុលនៅខាងក្នុងរ៉ាតែភ្លើងខ្ញុំឃើញមាននាឡិកាធំមួយ នីលកាប៉ានីលកាប៉ាល់ខ្មែរយើងហៅនីលកាប៉ាល់ម៉ាកទីសូហើយឥឡូវឃើញមានតែមួយទេនៅខាងក្រៅតែខាងក្នុងបន្ទាប់ពីជួសជុលហើយក៏លែងឃើញអញ្ចឹងវាធ្វើឲ្យខ្ញុំចងចាំនឹកឃើញថាវានីលកាចាស់ ប្រហែលជាមួយឆ្នាំមុនដែលនៅទីតាំងស្ថានីយ៍រថភ្លើងរបស់យើងនេះនៅជាន់លើអ្វីដែលខ្ញុំដឹងគឺមានត្រូវបានជួលសម្រាប់ជាព្រះវិហារមួយថ្វាយបង្គំព្រះរៀងរាល់ថ្ងៃអាទិត្យហើយក៏ខ្ញុំក៏បានចូលរួមចំនួន2ដងហើយមូលហេតុនេះដែលខ្ញុំអាចនិយាយបានថាស្ថានីយ៍រថភ្លើងត្រូវបានប្រើប្រាស់ជាមិនមិនមិនត្រឹមតែជាស្ថានីយ៍រថភ្លើងក៏ត្រូវបានប្រើប្រាស់ដើម្បីបំពេញបំរើទៅដល់ផលប្រយោជន៍ផ្សេងផ្សេងទៀតដូចជាជួលសម្រាប់ជួលលក់អីវ៉ាន់លក់ដូរហើយក៏មានជួលសម្រាប់ព្រះវិហារនៅខាងលើ សម្រាប់រៀងរាល់ថ្ងៃសៅរ៍អាទិត្យយើងមានការនៅទីនេះមានរថភ្លើងដើម្បីជូនយើងធ្វើដំណើរទៅវិញទៅមកដោយចំណាយពេលរយៈពេល1ម៉ោងក្នុងការធ្វើដំណើរនៅលើរថភ្លើងដើម្បីជិះពីភ្នំពេញទៅដល់ប្រហែលជាដល់វាលកប់ស្រូវដើម្បីមើលទស្សនាទេសភាពនៅតាមដងផ្លូវធ្វើដំណើររយៈពេល1ម៉ោងនៅលើរថភ្លើងយើងនេះ លោកខុនវណ្ណៈបានបង្កើតដំណើរមួយក្នុងទីក្រុងភ្នំពេញកន្លះម៉ោងគេហៅថាភ្នំពេញ Insolite វាប្លែកប្លែកមិនមែនគ្រាន់តែទៅមើលវត្ថុចាស់មិនមែនគ្រាន់តែទៅមើលអគារចាស់ឬក៏អីទៅជួបជាមួយមនុស្សផ្សេងផ្សេងហើយគាត់និយាយអំពីរឿងផ្សេងផ្សេងដែរត្រូវចេញពីស្ថានីយ៍រថភ្លើងហ្នឹងហើយពីរ៉ារថភ្លើងភ្នំពេញ Insolite អាចតាក់ទងគាត់បានដើម្បីគាត់ជួយធ្វើដំណើរនេះជារៀងរាល់ថ្ងៃឲ្យតែតាក់ទងគាត់មុន ស្ថានីយ៍រថភ្លើងស្ថិតនៅកណ្ដាលទីក្រុងភ្នំពេញផ្លូវ108នីយ៉ានខណ្ឌដូនពេញសារព័ត៌មានថ្មីៗ .com.